វាមានខាងព័ត៌មានវិទ្យុអាស៊ីសេរីណាគាត់ដាក់ថាហ៊ុនសែនប្រកាសចាប់ខ្លួនជាបន្ទាន់ម្ចាស់បតភ្ជុំបិណ្ឌនឹកស្រុកខេមភ័យខ្លួនហើយបាទសូមជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់ដែលកំពុងទស្សនាជាមួយនឹងការ live របស់ខ្ញុំនិងការផ្សាយពី Facebook របស់ខ្ញុំកាត់ដល់ពេញថោនផងដែរថ្ងៃនេះតាប៉ិតយប់ហើយម៉ោង7យប់ហើយណាម៉ោង7ហើយខ្ញុំមានរឿងមួយដែលមិនមែនថាមិនសប្បាយចិត្តទេតើថាវាអន់ចិត្តដែរនៅពេលដារ៉ាចម្រៀងខេមរូបគាត់ឆាតនៅក្នុងក្រុមហើយគាត់និយាយថាបទចម្រៀងមួយបទរបស់គាត់កំពុងទៅសម្ដេចហ៊ុនសែនត្រូវកំពុងបិទហើយនឹងចាប់ខ្លួនគាត់ណាហើយខ្ញុំពេលដែលគាត់ឆាតមកអញ្ចឹងទៅក្នុងក្រុមហើយខ្ញុំបើកមើលចៃដន្យបំផុតនេះវាមានខាងព័ត៌មានវិទ្យុអាស៊ីសេរីណាគាត់ដាក់ថាហ៊ុនសែនប្រកាសចាប់ខ្លួនជាបន្ទាន់ម្ចាស់បទភ្ជុំបិណ្ឌនឹកស្រុកខេមភ័យខ្លួនហើយនេះគេពងចុះអញ្ចឹងនេះគេខ្ញុំនិយាយម្ដងទៀតណាគឺហ៊ុនសែនប្រកាសចាប់ខ្លួនជាបន្ទាន់ម្ចាស់បទភ្ជុំបិណ្ឌនឹកស្រុកខេមភ័យខ្លួនហើយនេះ RFA វិទ្យុអាស៊ីសេរីថ្ងៃ7កក្កដា2018ហើយឥឡូវនេះខេមកំពុងភ័យខ្លួននេះចង់ប្រាប់បងប្អូនថាឥឡូវខេមកំពុងភ័យខ្លួនហើយខេមកំពុងភ័យខ្លួនមុននឹងព័ត៌មាននេះចុះដោយសារគាត់ទៅសម្ដែងនៅសហរដ្ឋអាមេរិកហើយឥឡូវនេះគាត់បន្តទៅសម្ដែងនៅប្រទេសបារាំងហើយទៅអូស្ត្រីទៅអ៊ីតាលីទៅបន្តប្រទេសដែលសហភាពអឺរ៉ុបជិត10ប្រទេសទៀតជាមួយនឹងកញ្ញាមានសុខសភានេះហើយគាត់និយាយហើយព័ត៌មានដែលអាវិទ្យុអាស៊ីសេរីគាត់និយាយចុះហ្នឹងគឺនិយាយចេញមកគឺហួសការពិតនេះហើយនិយាយចឹងដើម្បីអីខ្ញុំតែប៉ិតខ្ញុំមិនមែនអ្នកគ្រប់គ្រងនៅប្រតិកម្មថោនទេតែអ្វីដែលគាត់និយាយហ្នឹងគឺបទចម្រៀងភ្ជុំបិណ្ឌនឹកស្រុកហ្នឹងកាលពីឆ្នាំមុនខ្ញុំជាអ្នកគ្រប់គ្រងនៅប្រតិកម្មថោនខ្ញុំអ្នកឲ្យចេញកាលពី2ឆ្នាំជាង3ឆ្នាំមុនជាមួយលោកម៉ាហាជីពេលនោះខ្ញុំជាអ្នកគ្រប់គ្រងក្នុងប្រតិកម្មថោននៅពេលដែលបងប្រុសអៀវវតនៈនៅពេលដែលបងប្រុសមានសក្តានៈគាត់ទៅកាន់ទូទូថោនហើយបន្ទាប់មកក៏ជ្រើសបងអៀវវតនៈគាត់ចូលជាប្រយុសឺជាអ្នកដឹកនាំក្នុងប្រតិកម្មថោនបន្ទាប់មកគាត់ក៏មោទនភាពទៅពេលនោះវិច័យដល់បំផុតហើយអត់មានដំណាកាន់ក៏បងប្រុសបងស្រីដែលគេជាតកែហើយខ្ញុំឲ្យមកជួយកាន់មួយរយៈពេលខ្លីអញ្ចឹងបទចម្រៀងមួយបទដែលមានចំណងជើងថាភ្ជុំបិណ្ឌនឹកស្រុកនេះមិនមែនជាសំនៀងរបស់លោកខេមទេអញ្ចឹងនេះវិសុខអស៊ីសេរីនេះដឹងឲ្យច្បាស់បើធ្វើជាសារព័ត៌មានឲ្យដឹងឲ្យច្បាស់ដល់ឲ្យយល់ណាបទនេះមិនមែនបទខេមទេគឺបទលោកម៉ាហើជីហើយក៏លោកម៉ាហើជីហ្នឹងគាត់សុំចេញហ្នឹងតាំងពីឆ្នាំកន្លះមុនណាពេលនោះយើងក៏បានឆ្លងក្រសួងសុំការកោការចេញ2ឆ្នាំជាងហើយអញ្ចឹងការខ្ញុំកាត់ហ្នឹងគាត់ចេញអញ្ចឹង
2ឆ្នាំជាងហើយអញ្ចឹងបတ်ចម្រៀងនេះគឺយូរហើយអញ្ចឹងខ្ញុំចង់សុំថាវិសុអស៊ីសេរីនេះកុំជ្រៀតជ្រែកកុំកេងចំណេញហើយដាក់ឈ្មោះចំណងជើងតារាចម្រៀងទាំងខុសទៀតនេះខុសខុសហ្មងនេះលោកម៉ាស់ហើយជាអ្នកច្រៀងទេណាមិនមែនលោកខេមទេហើយអត់តមានកូកាសម្ដេចទៅចូលហ៊ុនសែនណានាយករដ្ឋមន្ត្រីស្រុកខ្មែរនេះគាត់ឲ្យបិទទេអត់តន់ទេណាអញ្ចឹងវិជុអស៊ីសេរីនេះយល់ឲ្យច្បាស់អ្នកឯងគេប្រវាញ់យើឈាមស្រុកខ្មែរយូរហើយបំពុលបរិយាកាសទាំងអាព័រមានបិទនេះប្រហែលឆ្នាំហើយមែនអត់ហើយអ្នកឯងចង់ចោះចឹងទៀតនេះស្រុកខ្មែរលើព័រមានបិទបាំងមែនទេអស្រីភាពពេញទីនេះហើយបើអ្នកឯងនិយាយចឹងហេតុសារព័ត៌មានអ្នកឯងនឹងច្បាស់ជាងខ្ញុំមែនច្បាស់ទាំងម្ដងខ្លួនឯងនេះនេះអ្នកចម្រៀងណានេះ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 អ្នកឯងចុះនេះអ្នកខេមខេមអ្នកច្រៀងនេះហើយទាំងមែនផងហ្នឹងឬមួយអ្នកឯងកេងចំណេញនយោបាយអ្នកឯងកេងចំណេញនយោបាយអ្នកឯងកេងចំណេញអ្វីៗទាំងអស់ហ្នឹងដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួនអ្នកឯងហើយអាអ្នករៀបរាប់នេះអាណាអ្នកអធិប្បាយអ្នកឯងខ្មែរតើបើវិសុខនឹងបោះទេហ្នឹងចុះអ្នកឯងខ្មែរនេះអ្នកឯងមិនចេះស្ដាប់សំឡេងអត់ណាចោះឲ្យត្រូវនេះឥឡូវខេមគាត់មិនមែនភ័យខ្លួនទេខេមគាត់សួរមកប្រតិកម្មវិញថាបើសិនគេចង់អញ្ចឹងតើប្រតិកម្មមានគោលនយោបាយឬក៏ខ្ញុំអត់ចេះនិយាយពាក្យច្បាប់ទេចង់និយាយថាប្រតិកម្មមានអីការពារគាត់អត់ហើយខ្ញុំបានឆាតទៅគាត់ភ្លាមនេះនេះនេះឆាតខ្ញុំមួយគាត់នេះឆាតរហូតនេះខ្ញុំប្រាប់ថាខេមឯងមិនភ័យទេនេះព័ត៌មានសុខខ្មែរនេះគេចោះឡើងច្បាស់នេះបើអ្នកឯងនៅអាមេរិកនឹងភ្លើទេនេះមើលព័ត៌មានសុខខ្មែរនេះហើយបើពួកខ្មែរឯងនឹងវាងប់ងល់វាឆ្កួតមិនដឹងខ្លួនហើយនេះអ្នកឯងមើលព័ត៌មានសុខខ្មែរនេះនេះរូបម៉ាហើយជីនេះនេះនេះភ្ជុំបិណ្ឌអក្សរគឺលោកម៉ាហើយជីកាល2ឆ្នាំមុននេះឃើញអត់ហើយមិនមកចុះគេអញ្ចឹងសារព័ត៌មានឯងក៏សោយមិនពួកអាមេរិកហ្នឹងហ៎អញ្ចឹងខ្ញុំចង់និយាយថាខ្ញុំអត់ទេម៉ោង2ហើយខ្ញុំអន់ចិត្តពេលដែលខ្ញុំលើកសារមីសេទាំងខេមតាប៉ាត់ខេមគាត់ជាមិត្តភក្តិរបស់ខ្ញុំហើយមនុស្សដែលខ្ញុំរាប់អានគាត់មនុស្សស្គាល់ពីប្រវត្តិគាត់អញ្ចឹងខ្ញុំដឹងអញ្ចឹងអ្វីដែលគាត់និយាយមកក្នុងក្រុមហ្នឹងវាចៃដន្យខ្ញុំនៅក្នុងហ្នឹងដែរណានេះពលមានសុខខ្មែរនេះក្រសួងការងារស្នើឲ្យឈប់ចាក់បទចម្រៀងភ្ជុំបិណ្ឌនិកស្រុករបស់មុខម៉ែអជីអូខេសុំចុះពូរដ្ឋមន្ត្រីក៏សុំត្រូវហើយគួរកូកាយើងពីមុនវាផ្សេងឥឡូវគាត់ជួយសម្រួលដល់ក្រុមការងាររោងចក្របានច្រើនហើយអញ្ចឹងអត់អីទេតែនេះអត់អីទេតែសំខាន់នេះសំខាន់លើវិជ្ជាអស៊ីសេរីនឹងគេផ្សាយនឹងគេភ័យព្រោះពួកនឹងពួកអំពលបរិយាកាសគេដឹងនេះគេដឹងហ្មងហ៊ុនសែនប្រកាសចាប់ខ្លួនជាបន្ទាន់ម្ចាស់បတ်ប្រជុំបិណ្ឌនិកស្រុកហើយមិនចាប់ហើយជីហ៎
ឯងក៏ថោកទាបម៉េះពួកសារព័ត៌មានឯងនេះបើពួកអាមេរិកនឹងភ្លើហើយនេះមិនពួកអាមេរិកប្រជាជនខ្មែរណាបងប្អូនណាស្ដាប់សម្ដីខ្ញុំច្បាស់ណាកុំចាក់សម្ដីខ្ញុំមិនមែនបងប្អូនខ្មែរឬនៅអាមេរិកទេខ្ញុំចង់និយាយថាអ្នកសារព័ត៌មានខ្មែរដែលកំពុងបំរើឲ្យ RFI នេះកុំភ្លើហើយក៏អ្នកឯងចេះខ្មែរដែរមិនល្ងងជាងគេនេះល្ងងជាងគេហើយចុះពាក្យសម្ដីចេះឥឡូវសំខាន់មែនខ្ញុំតែទៅតល់ទេខេមគាត់តែអន់ចិត្តចង់គាត់ចង់ឲ្យប្រតិកម្មថោននឹងចេញមុខការពារគាត់ឥឡូវចេញមុខស្អីហ៎ចេញមុខស្អីសុកសុកអ្នកឯងនឹងបកអរឿងអញ្ចឹងហ្មងហ៎ហ៊ីខ្ញុំស្គាល់សំដីខ្ញុំចង់ក្រោយណាបទនេះបើសិនមិនមែនបទនេះក្នុងរជ្ជកាលខ្ញុំអ្នកតស៊ូខ្ញុំអ្នកកាន់ផលិតកម្មថោនរយៈពេលជាង1ឆ្នាំមុននេះខ្ញុំអត់ចេញមកលុកលាន់ទេតែអ្នកឯងចេញមកបទនេះក្នុងពេលដែលខ្ញុំកំពុងតែកាន់ជាអ្នកដឹកនាំខ្ញុំអ្នកគ្រប់គ្រងក្នុងផលិតកម្មថោនចន្លោះពេលដែលបងវឌ្ឍនាអៀវឌ្ឍនាគាត់ស្លាប់ចន្លោះពេលបងមានសុខលក្ខណៈបងរបស់កញ្ញាមានសុខភាពគាត់ទៅកាន់ខាងទូទួក៏តកែប្រតកែសេះឲ្យខ្ញុំមកកាន់អញ្ចឹងបទចម្រៀងនេះក្នុងពេលដែលខ្ញុំកំពុងកាន់អញ្ចឹងខ្ញុំចង់និយាយថាមិនបាច់ឲ្យគាត់មកបកស្រាយខ្ញុំនិយាយបកស្រាយថាបទនេះខ្ញុំអ្នកកាន់កាល2ឆ្នាំជាងមុនណាហើយបទនេះគឺបទចម្រៀងរបស់លោកម៉ាស់ហើយជីគឺទំនុកចម្រៀងថ្មីមេឡូឌីថ្មីមិនមែនកូពីអ្នកណាទាំងអស់ហើយខ្ញុំចង់ប្រាប់ថាបើវិជ្ជាអស៊ីសេរីហ្នឹងកុំសោយពេកមកសួរខ្ញុំរោឬគល់ឲ្យបានច្បាស់ណាអ្នកឯងប្រើពាក្យថាភ្ជុំបឹងដឹកសុកសំលេងដល់ខេមនេះខេមគ្នាអត់បានជ្រៀងអីនេះគ្នារត់ចោលស្រុកហើយពុកម៉ែបងអូនជួយแชร์បទចម្រៀងនេះឲ្យពួកសហរដ្ឋអាមេរិកដែលពួកអាគាំទ្រអាស៊ីសេរីនេះណាឲ្យគាត់ដឹងថាសម្ដីដែលព័ត៌មានគាត់ហ្នឹងគឺបំភ្លើសខ្ញុំទៅជើងនៅអាមេរិកដូចគ្នា2ដងហើយ2ដងហើយអញ្ចឹងខ្ញុំចង់ប្រាប់ថាឲ្យគាត់មើលឲ្យពួកម៉ែបងប្អូនខ្មែរហ្នឹងមើលសម្ដីដែលគាត់ចោះហ្នឹងហ่ะបើចោះពិតអត់ខុសទេខ្ញុំអត់ខឹងទេតែបទចម្រៀងនេះគឺបទចម្រៀងភ្ជុំបណ្ឌិតសុកដោយហាក់ម៉ៅហាជីហើយបទនេះក៏អត់ខុសដែរគឺ2ឆ្នាំកន្លះមុនដែរតែឥឡូវនេះគេកែប្រែដោយសារបទចម្រៀងនេះមកបត់អាចថាគេកែប្រែប្រទេសខ្មែរប្រទេសណាមិនអភិវឌ្ឍគេត្រូវកែប្រែបើកែប្រែគេថាសូមឲ្យបិទបទហ្នឹងអូខេបើបិទគឺបិទចុះតែខ្ញុំចង់និយាយថាបើបិទហើយក៏បិទទៅតែកុំកេងចំណេញនយោបាយណាខ្ញុំប្រាប់ថាកុំគេងចំណេញនយោបាយកុំគេងចំណេញបែបហ្នឹងណាវាហួសហើយខុសហើយគេងចំណេញសុទ្ធតែសម្ដេចហ៊ុនសែនអីប្រកាសចាប់ខ្លួនខេមអានេះខុសមួយណាចាប់ខ្លួនក្បាលអ្នកឯងអ្នកចោះព័ត៌មានហ្នឹងតាអ្នកឯងសំណាងហើយអ្នកឯងនៅអាមេរិកខ្ញុំចង់រមុកនេះអ្នកណានៅស្រុកខ្មែរនេះចោះអញ្ចឹងនេះ
អ្នកឯងមិនស្គាល់ខេមសំឡេងខេមសំឡេងម៉ាហឺជីផងហ្នឹងហើយអ្នកឯងស្គាល់ប្រវត្តិសាស្ត្រខ្មែរច្បាស់ដែរអ្ហ៎នេះបាយបងប្អូនមើលទៅនេះខេមគាត់គាត់មានសេកមកនេះ Facebook គាត់នេះនេះនេះតែគាត់សួរមិនអត់បើច្រាស់ហើយនេះខ្ញុំហៅអានឲ្យគាត់ជំរាបសួរមេក្រុមនេះគឺក្រុមតារាជំនាញជាមួយនឹងតកែប្រតិកម្មថោណាគាត់កំពុងភ័យខ្លួនហ្នឹងនេះហើយគាត់កំពុងសួរថាជំរាបសួរមេហើយវាជាដំណឹងមិនល្អសម្រាប់មិនមែនជាដំណឹងល្អទេសម្រាប់ខ្ញុំតើថោនគួរមានវិធានការណាខ្លះមិនអ្នកឯងសុកសុកហ្នឹងធ្វើអញ្ចឹងឲ្យគេជួយច្បល់ក្នុងប្រទេសក្នុងផ្ទះខ្ញុំនេះត្រូវអត់នេះខេមនេះកំពុងមានសេចក្ដីសួរនេះឥឡូវបើក្បាលអ្នកឯងហ្នឹងខ្លាំងនេះអ្នកឯងឆ្លើយមួយគេទៅឆ្លើយមួយខេមទៅនេះហឹមអ្នកឯងមិនឆ្លើយមួយខេមអ្នកឯងឆ្លើយមួយខេមមើលនេះឥឡូវនេះបើខេមក៏កំពុងភ័យខ្លួននេះតែខ្ញុំអត់ស្គាល់ប្រាប់ថាខេមអត់បានភ័យណាខេមចេញពីអាមេរិកវីសាគេពេញសិទ្ធចេញពីអាមេរិកគាត់ទៅប្រទេសបារាំងគាត់មានសិទ្ធទៅប្រទេសបារាំងទៀតមិនទៅប្រទេសបារាំងឯសហគមន៍អឺរ៉ុបគាត់ទៅជាមកប្រទេសមួយអ៊ុយត្រីមួយអីម៉ានទៀតមួយកញ្ញាមានសុខសុភាថ្ងៃដើមខែ11គាត់មកវិញជាងអ៊ំទូហើយអ្នកឯងប្រើពាក្យថាខេមរត់ចោលស្រុកខេមភ័យនេះនេះខ្ញុំនិយាយមែនណាមិននិយាយលេងណាពុកម៉ែបងប្អូនណានេះខេមក៏សួរនេះណាបញ្ជាក់ហើយបញ្ជាក់នេះនេះនេះរូបគាត់នេះខេមខេមតែផ្ញើសំណួរហ្នឹងនេះមកសួរក្នុងក្រុមហើយខេមសួរមកសំណួរទៀតនេះនេះទី1នេះមានរូបភាព1ដែលសួរថារូបភាពហ្នឹងគឺគាត់ copy link copy link ពី Aziz Saray ដាក់ចូលក្នុងក្រុម Instagram ហើយគាត់សួរថាហើយគេថាហ៊ុនសែនប្រកាសចាប់ខ្លួនជាមិនទាន់មានដីកាកោះហៅនៅណាមានដីកាកោះហៅនៅទី1តែខ្ញុំជឿថាគាត់ជាតារាចម្រៀងមួយរូបគាត់ភ័យខ្លាចអញ្ចឹងហ្នឹងហើយតែគាត់ឆាត់នោះក្រុមហ្នឹងគឺមានខ្ញុំតារាចម្រៀងដូចគ្នាមានតកែប្រកម្មថោនដាក់ថ្នាក់នឹងនំធំធំក្នុងប្រកម្មថោនតែខ្ញុំបកស្រាយនេះក្នុងនាមខ្ញុំជាអ្នកគ្រប់គ្រងប្រកម្មថោនក្នុងពេលវេលាដែលបទចម្រៀងនេះចេញក្នុងពេលខ្ញុំកាលពី2ឆ្នាំកន្លះមុនណាកាលពីឆ្នាំ2016 2017ចឹងខ្ញុំប្រាប់ថាបទនេះគឺចេញ2ឆ្នាំជាងហើយតែអាស៊ីសេរីកុំយកនយោបាយណាលោកលន់បទចម្រៀងនេះក្នុងផលិតកម្មថោនហើយកុំប្រើពាក្យសម្ដីនេះណាសម្ដីហ៊ុនសែនអត់ទាន់ប្រកាសចាប់ខេមឬក៏បិទផលិតកម្មថោនទេណាស្ដាប់ឲ្យច្បាស់ឥឡូវនេះក៏ពងសួរថាជំរាបសួរមេហើយវាជាដំណឹងមិនល្អទេសម្រាប់ខ្ញុំតើថោនគួរនៅស្ងៀមអត់ឬមួយគួរធ្វើយ៉ាងម៉េចចំពោះអ្នកសារព័ត៌មានគាត់សួរនេះក្នុងនាមគាត់ជាតារាចម្រៀងមួយរូបហើយគាត់ត្រឹមជាអ្នកបំរើសំឡេងសតិអារម្មណ៍ដល់ពុកម៉ែបងប្អូនទេ
ចុះហេតុអីបានគាត់ភ័យអាជីពផុសគាត់អ្នកឯងសេសាព័ត៌មាននេះអ្នកឯងហ្នឹងអ្នកឯងរស់ស្អីណាអ្នកឯងរស់អីគេហ៎អ្នកឯងធ្វើបំផ្លាញគ្រួសារគេអ្នកឯងបំផ្លាញសង្គមគ្រួសារមួយនេះឬមកបំផ្លាញប្រតិកម្មថោកបើជួអាស៊ីសេរីអ្នកឯងបើសិនជាព័ត៌មានឯងពិតប្រកបសើបសួរច្បាស់ចាប់ថ្ងៃតទៅណាចាប់ថ្ងៃមុនទៅគឺរឿងអ្នកឯងខុសច្រើនទេចាប់ថ្ងៃនេះបើអ្នកឯងចេះប្រើក្បាលអ្នកនៅស្រុកខ្មែរដែរសើបឲ្យច្បាស់និយាយឲ្យច្បាស់ចាំឲ្យប្រជាជនខ្មែរនៅស្រុកខ្មែរជឿច្បាស់លើអ្នកឯងតែពុកម៉ែបងប្អូននៅស្រុកខ្មែរនៅប្រជាបងប្អូននៅខ្មែរនៅអាមេរិកកាណាដាអូស្ត្រាលីបារាំងដែលមកដល់ស្រុកខ្មែរខ្ញុំអត់អីទេខ្ញុំសូមនិយាយថាជារឿងសិទ្ធិបុគ្គលតែបើអ្នកឯងចង់ជាតិជ្រែកព័ត៌មាននៅស្រុកខ្មែរអ្នកឯងទៅមើលឲ្យច្បាស់ណាហើយអ្នកឯងមានលុយចាយណាតែមានលុយចាយទៅលើបញ្ជាក្បាលអ្នកសារព័ត៌មានក្រេបជញ្ជក់លើញើសឈាមពួកខ្ញុំជាប្រជាពលរដ្ឋខ្មែរទាំងសិទ្ធិសេរីភាពហើយគាត់ចោះអ្វីដែលជាសិទ្ធិសេរីភាពពេញលេញគាត់ក៏មានសិទ្ធិខ្ញុំក៏មានសិទ្ធិសិទ្ធិដូចគ្នាណាកុំព្យាយាមបំបិទសិទ្ធិខ្ញុំឲ្យដើម្បីផលប្រយោជន៍ផលគាត់កុំព្យាយាមបិទសិទ្ធិខ្ញុំប្រជាពលរដ្ឋខ្មែរតារាសិល្បៈទាំងអស់ប្រទេសស្រុកខ្មែរទាំងមូលដើម្បីផលប្រយោជន៍គាត់តែម្នាក់ណាខ្ញុំក៏ខ្មែរបងកំពុងសេពព័ត៌មាននឹងក៏ជាខ្មែរទោះបីបងនៅអាមេរិកក៏ជាខ្មែរដូចគ្នាដែរខ្ញុំចង់និយាយថាបើខ្ញុំជាខ្មែរនេះរស់នៅស្រុកខ្មែរនេះគ្មានសុខសន្តិភាពទេណាខ្ញុំក៏រត់ទៅអាមេរិកដូចបងទុយបងដែរខ្ញុំក៏រត់ទៅប្រទេសកាណាដាប្រទេសអូស្ត្រាលីប្រទេសបារាំងប្រទេសបែលហ្សិកអាល្លឺម៉ង់លុចសំបួរប្រទេសទាំងអស់ឲ្យតែមានសុខសន្តិភាពខ្ញុំនឹងទៅដូចគ្នាតែឥឡូវខ្ញុំចង់ប្រាប់ថាខ្ញុំអាយដូបានហើយហើយបងសាក់សួរប្រជាជនខ្មែរយើងប្រមាណទៀតបន្តទៀតដើម្បីឲ្យបងអស់ចិត្តតែខ្ញុំចង់ប្រាប់បងថាអ្នកសារព័ត៌មានដែលបញ្ចេញពាក្យពេចន៍ជូនដល់សហគមន៍អឺរ៉ុបជូនដល់សហរដ្ឋអាមេរិកសរសេរឲ្យពិតប្រាកដណាថ្ងៃនេះខ្ញុំអន់ចិត្តខ្ញុំអត់ដែរនិយាយអ្វីដែលពាក់ព័ន្ធនឹងអ្នកសារព័ត៌មាននេះលើកទី1ហើយនេះវិសុអាស៊ីសេរីថ្ងៃ7តុលា2018ចំណងជើងហ៊ុនសែនប្រកាសចាប់ខ្លួនជាបន្ទាន់ម្ចាស់បទប្រជុំបណ្ឌិតសុកខេមភ័យខ្លួនហើយអូខេខ្ញុំសូមចប់ខ្ញុំចង់និយាយថាបទនេះមិនមែនបទខេមទេគឺបទរបស់លោកម៉ៅហាជីហើយបទចម្រៀងនេះមិនមែនចេញក្នុងឆ្នាំប្រជុំឆ្នាំ2018នេះទេចេញតាំងពីចុងឆ្នាំ2016តាំងខ្ញុំមិនទាន់ជួបលទ្ធកម្មថោនដែលអ្នកគ្រប់គ្រងលទ្ធកម្មថោនម្លេះតាំងពីបងអៀវវត្តនាមមិនទាន់ស្លាប់តែគាត់ស្លាប់ទៅបទនឹងសល់ខ្ញុំក៏យកមកចេញអញ្ចឹងតាំង2017អញ្ចឹងវាជាង72ឆ្នាំហើយណាប្រើពាក្យឲ្យច្បាស់ហើយបទចម្រៀងនេះចេញគឺមានស្រុកខ្មែរគេដឹងបទចម្រៀងអ្នកណាគេត
ោះបីយ៉ាងណាក៏ដោយបទនេះគឺសំនៀងរបស់លោកម៉ៅហាជីមិនមែនបទលោកខេមទេហើយក៏មិនមានតន់ច្បាប់ឬក៏បញ្ជាពីសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនចេញចាប់ឬក៏ខ្វាក់ខ្លួនលោកខេមដែរព្រោះវាមិនមែនការពិតអញ្ចឹងអាស៊ីសេរីនេះល្មមឈប់ទៅអាពួកបំពល់បរិយាកាសសុខខ្មែរណាអត់វាអត់ការពិតខ្ញុំលោកលន់នឹងរឿងសិល្បៈឯងខ្ញុំចង់និយាយសិល្បៈឯងណាបទចម្រៀងនេះគឺលោកម៉ៅហើយជីក៏អ្នកច្រៀងហើយវាចោះថាលោកខេមខេមគាត់អន់ចិត្តគាត់ចង់សួរថាប្រតិកម្មថោមមានកូកាអីបន្ទប់ស្កាត់នឹងអាព័ត៌មាននេះទៀតអញ្ចឹងខ្ញុំចង់ចេញព័ត៌មាននេះឲ្យច្បាស់ព្រោះបទចម្រៀងនេះចេញក្នុងពេលវេលាខ្ញុំជាអ្នកគ្រប់គ្រងប្រតិកម្មថោន manager ប្រតិកម្មថោនបន្ទាប់ពីបងប្រុសអៀវតនាគាត់ស្លាប់អញ្ចឹងអរគុណច្រើនអញ្ចឹងអ្វីខ្ញុំនិយាយនេះចង់ឲ្យពុកម៉ែបងប្អូនស្គាល់ចង់ឲ្យពុកម៉ែបងប្អូននៅក្នុងប្រទេសដឹងឲ្យច្បាស់ថាសារព័ត៌មានវាមានពិតនិងមិនពិតមុននឹងជឿវិនិច្ឆ័យតែខ្ញុំចង់និយាយថាសារព័ត៌មានRFI នេះ RFI ហ្នឹងបកប្រែថាម៉េចអង់គ្លេសអត់សូវចេះវាចោះហ្នឹងខុសការពិតទេណាខ្ញុំជាអ្នកសិល្បៈម្នាក់ចោះការពិតចោះតែអ្វីវាចោះនៅពេលនេះគឺចោះខុសការពិតទេណាអញ្ចឹងសូមពុកបងប្អូនជ្រាបឲ្យច្បាស់សូមបីតាព័ត៌មានសិល្បៈវាចោះខុសការពិតប៉ុណ្ណេះហើយចោះព័ត៌មានសង្គមព័ត៌មាននយោបាយព័ត៌មានអ្វីដែលវាចង់ធ្វើតើវាកាច់កង់ទៅណាទៀតខ្ញុំចង់ប្រាប់ថាខ្ញុំនៅស្រុកខ្មែរខ្ញុំអាចរស់បានហើយអរគុណពុកម៉ែបងប្អូនទាំងអស់ទាំងនៅក្នុងប្រទេសក្រៅប្រទេសសូមទោសអ្វីសម្ដីខ្ញុំនិយាយទៅលើលោកខុសឆ្គងខ្ញុំសូមទោសតែនេះគឺជាសម្ដីខ្ញុំដោយសារខ្ញុំជាអ្នកគ្រប់គ្រងលទ្ធកម្មថោនក្នុងកលតិសៈពេលដែលបត់ចម្រៀងជុំបិណ្ឌនឹកស្រុកនេះក្នុងដៃខ្ញុំជាអ្នកកាន់អញ្ចឹងខ្ញុំតែទទួលខុសត្រូវបើសិនព័ត៌មានអ្វីទាំងអស់កើតឡើងចំពោះខ្ញុំខ្ញុំទទួលខុសត្រូវតែខ្ញុំអន់ចិត្តនឹងព័ត៌មានសហរដ្ឋអាមេរិកអាស៊ីសេរីចោះខុសការពិតពេលនេះគឺខុសថ្ងៃ7តុលា2018គឺបំពេញហើយបើអ្នកឯងជាអ្នកសារព័ត៌មានអ្នកឯងគួរបញ្ចេញមកវិញអ្វីដែលឯងខុសអ្នកឯងត្រូវនិយាយឲ្យច្បាស់ហើយខ្ញុំអត់ខ្វល់ព្រោះខ្ញុំស្បទៅប្រទេសនេះឯងពីរដងហើយខ្ញុំទៅដោយស្បច្បាប់ទៅដោយក្នុងនាមជាអ្នកសិល្បៈទៅដោយសម្ភារជាមួយនឹងទូតនេះឯងពេញសិតអត់មានទៅទិញទៅដោយកិច្ចវេះដោយបំពេញច្បាប់ទេតែខុសពីអ្នកសារព័ត៌មានអាស៊ីសេរីដែលកំពុងតែបំរើឲ្យសហរដ្ឋអាមេរិកចោះព័ត៌មានខុសច្បាប់ណាខុសព័ត៌មានចោះព័ត៌មានខុសពីអ្វីដែរកំពុងតែកើតមានឬមួយក៏កោការអ្នកឯកសារព័ត៌មាននិយាយចឹងនិយាយបំពេញគេចឹងនេះខ្ញុំនិយាយមួយម៉ាត់ចុងក្រោយណានេះសារព័ត៌មាន RFI ណាវិទ្យុអាស៊ីសេរី
ហ៊ុនសែនប្រកាសចាប់ខ្លួនជាបន្ទាន់ម្ចាស់បាត់ប្រជុំបណ្ឌិតស្រុកខេមភ័យខ្លួនរត់ហើយអ្នកឯងចោះខុសឯងបើមិនកែទេគឺខុសឯងអូខេអរគុណពុកម៉ែបងប្អូនស្រុកខ្មែរទាំងនៅស្រុកខ្មែរគ្រប់ខេត្តក្រុងទាំង25ខេត្តក្រុងទាំងអូស្ត្រាលីអាមេរិកកាណាដាហូឡង់អាល្លឺម៉ង់លោកសំបួរអូអូខេច្រើនអរគុណហើយសូមជម្រាបអ្វីខ្ញុំនិយាយខុសសូមសរុបឲ្យទៅហើយខ្ញុំក៏ចង់បញ្ជាក់ថាកុំឲ្យជឿអ្វីដែលយើងមិនឃើញនឹងភ្នែកចង់ឲ្យពួកបងប្អូនត្រឡប់មកអ្វីឃើញនឹងភ្នែកអ្វីដែលយើងជឿជាក់ខ្ញុំចង់និយាយថាអ្វីដែលយើងជឿជាក់